one. Hey. បន្ទាប់ពីធ្វើដំណើរអស់រយៈពេលជាង2ថ្ងៃក្រោយមកខ្ញុំក៏បានមកដល់ប្រទេសកម្ពុជាជាទឹកដីកំណើតដោយសេចក្តីសុខសวัสดิភាពការធ្វើដំណើររបស់ខ្ញុំគឺចាប់ផ្ដើមពីព្រឹកថ្ងៃសៅរ៍នៅប្រទេសអាមេរិកដែលត្រូវនឹងល្ងាចថ្ងៃសៅរ៍នៃប្រទេសកម្ពុជាហើយមកដល់ប្រទេសកម្ពុជាវិញនៅព្រឹកថ្ងៃច័ន្ទនៅក្នុងវីដេអូនេះខ្ញុំចង់ចែកចាយដល់ពុកម៉ែបងប្អូនអរគ្នាអំពីបទពិសោធន៍នៃការធ្វើដំណើររបស់ខ្ញុំពីដើមរហូតដល់ចប់ការឃើញឆ្ងាយរបស់ខ្ញុំលើកនេះគឺមានរយៈពេលយូរទម្រាំតែខ្ញុំអាចនឹងជួបពួកគាត់វិញដូច្នេះបានជាមុននឹងពេលខ្ញុំចេញមកខ្ញុំបានយកពេលវេលាដើម្បីនឹងចំណាយពេលជាមួយនឹងពួកគាត់ជាច្រើនការមួយដែលពួកយើងចូលចិត្តធ្វើជុំគ្នាជាលក្ខណៈគ្រួសារគឺយើងទៅលេងសួនហើយកូនយើងចូលចិត្តលេងតោងប៉ុន្តែថ្ងៃនេះគឺពិសេសជាងដោយសារកូនយើងចាប់ដើមចូលចិត្តលេងបាល់ហើយជាប្រភេទបាល់បោះដូច្នេះយើងក៏នាំគាត់ទៅលេងបាល់បោះមុននឹងខ្ញុំចេញដំណើរមកប្រទេសកម្ពុជាវិញគ្រួសារយើងក៏បានមានពេលវេលាក្នុងការធ្វើដំណើរទៅលេងសមុទ្រហើយទៅលេងនៅលើភ្នំដែរដើម្បីមើលទេសភាពដ៏ស្រស់ស្អាតហើយពួកយើងក៏បានចំណាយពេលជាមួយនឹងគ្នារវាងខ្ញុំហើយនឹងចេនហើយយើងបានដើរហាត់ប្រាណកម្សាន្តនិងចំណាយពេលជាមួយគ្នាមុននឹងខ្ញុំចាក់ចេញមកប្រទេសកម្ពុជានេះនេះជាពេលវេលាដ៏ពិសេសរបស់ខ្ញុំជាមួយនឹងប្រពន្ធខ្ញុំបន្ទាប់មកពួកយើងក៏បានចាប់ដើមយកពេល2ថ្ងៃដើម្បីរៀបចំអីវ៉ាន់របស់យើងដើម្បីយកមកជាមួយនឹងខ្លួនរបស់ខ្ញុំនៅមកកាន់ប្រទេសកម្ពុជាហើយអាស្រ័យទៅលើពួកបងប្អូនពួកបងប្អូនខ្លះក៏យកវ៉ាលីពួកបងប្អូនខ្លះទៀតក៏យកប្រអប់ហើយពួកបងប្អូនដែលរស់នៅប្រទេសក្រៅប្រហែលជាដឹងច្រើនហើយថាការដាក់ប្រអប់គឺមានអាការការចំណេញនៅក្នុងការដាក់អីវ៉ាន់ចាននៅក្នុងប្រអប់នឹងហើយបងប្អូនខ្លះក៏ជ្រើសរើសយកដាក់វ៉ាលីដើម្បីសុវត្ថិភាពចំពោះខ្ញុំវិញខ្ញុំតែងតែចេញមកចេញចូលនៅប្រទេសកម្ពុជាខ្ញុំតែងតែដាក់នៅក្នុងប្រអប់ព្រោះអីងាយស្រួលក្នុងការដាក់អីវ៉ាន់បានច្រើនថែមទៀតនៅត្រង់កន្លែងនេះបងប្អូនប្រហែលជាឃើញហើយថាខ្ញុំយកប្រអប់នោះមកថ្លឹងនៅលើជញ្ជីងដោយសារនេះជាការកំណត់របស់ជើងហោះហើរនីមួយៗគេតម្រូវឲ្យយើងយកបានមកវ៉ាលីឬមកប្រអប់ត្រឹមតែ50 pound ដែលត្រូវទៅ23 គីឡូដូច្នេះយើងត្រូវទៅថ្លឹងឲ្យបានត្រឹមត្រូវមុននឹងយើងដាក់ចូលចំពោះគីឡូកំណត់គឺបើសិនជាយើងដាក់លើសទម្ងន់នៃការកំណត់របស់យន្តហោះនីមួយៗគឺយើងត្រូវបង់លុយពីលើហើយការបង់លុយពីលើគឺមានតម្លៃថ្លៃមែនទែនដូច្នេះបានជាយើងត្រូវថ្លឹងឲ្យដាក់ត្រូវចំនួនដែលគេកំណត់ឲ្យខោអាវក៏ជារបស់ដែលសំខាន់ដែរសម្រាប់ក្នុងការធ្វើដំណើរទៅណាមកណាហើយចំពោះខ្ញុំពេលដែលខ្ញុំទៅប្រទេសកម្ពុជាក្នុងរយៈពេលយូរខ្ញុំត្រូវខ្ចប់នៅខោអាវច្រើនដាក់ចូលក្នុងប្រអប់ដើម្បីប្រើប្រាស់នៅប្រទេសកម្ពុជាហើយនៅក្នុងវីដេអូនេះគឺបង្ហាញអំពីការរៀបចំនិងការបត់ខោអាវរបស់ខ្ញុំទាំងប្រមាណដែលខ្ញុំត្រូវយកទៅនោះចូលទៅក្នុងប្រអប់ដែលខ្ញុំនឹងយកតាមខ្លួនរបស់ខ្ញុំដើម្បីមកប្រើប្រាស់នៅប្រទេសកម្ពុជាចង់បង្ហាញទីអំពីកាបូបដែលខ្ញុំស្ពាយនៅតាមខ្លួនខ្ញុំពេលខ្ញុំធ្វើដំណើរអ្វីខ្លះដែលសំខាន់សម្រាប់យើងធ្វើដំណើរគឺយើងត្រូវមានកាបូបស្ពាយមួយដើម្បីដាក់អីវ៉ាន់ដែលយើងត្រូវការយើងមានអរុញក៏បានមានស្ពាយក៏បានហើយខ្ញុំទូទៅខ្ញុំប្រើអរុញផងអាស្ពាយផងប៉ុន្តែស្ពាយនេះគឺខ្ញុំដាក់អីវ៉ាន់ដូចជានៅខាងក្រោយនេះយើងមានដូចខ្ញុំដាក់ laptop ខ្ញុំហ្នឹងណាដាក់ laptop ខ្ញុំហើយមាន
tablet ដែលខ្ញុំប្រើមានសៀវភៅបាទសៀវភៅខ្ញុំហើយខ្ញុំប្រើហើយអញ្ចឹងនេះនៅខាងក្រៅនេះបាទហើយនៅខាងក្នុងនេះខ្ញុំទីទៅខ្ញុំរៀបចំកៅអៅបាទមានអាប់ដាប់ពាក់កនេះពេលយើងគេងខ្នើយកមីបាទពេលខ្លះនៅលៀនយន្តហោះគេអត់មានម្ហូបឬក៏គេមានម្ហូបប៉ុន្តែយើងត្រូវចាំយូររំគេឲ្យម្ហូបយើងហូបហ្នឹងយើងធ្វើដំណើរច្រើនដងមែនទេពេលខ្លះគេមានមីចេះនៅក្នុងបោះហោប៉ុន្តែពេលខ្លះគេអត់មានទេអញ្ចឹងយើងឥឡូវយើងចាប់ដើមទិញមីកញ្ចប់ចេះដាក់ជាចានទៀតទៅយើងដាក់ទឹកក្តៅទៅគេមានទឹកក្តៅក្នុងពេលរៀនក្នុងយន្តហោះហ្នឹងយើងអាចប្រើដើម្បីឆុងមីញ៉ាំបានពេលយើងឃ្លានណាហើយនឹងមានក្របប៉ូតាស្យូញ៉ាំទៅពីលេងៗណាពេលយើងធុញអត់សុខណាអានេះសំខាន់ដែរនេះគេហៅថាសាគូញៀតណាសាគូញៀតនៅអាមេរិកទេយើងមាននៅពីខ្មែរមកប៉ុន្តែនេះផងអាមេរិកយើងខ្ញុំញ៉ាំពេលខ្ញុំឃ្លានខ្ញុំញ៉ាំ3-4ចំណិតចឹងទៅគឺឆ្អែតហ្មងខ្ញុំឆ្អែតទេចង់និយាយថាវាកំហើយវាហេវហើយខ្ញុំមាននេះដើម្បីកាសកានិកាសទៅជីខ្ញុំមានអាកាសទូចមួយពេលខ្ញុំពាក់ពេលខ្ញុំគេងខ្ញុំពាក់ទូចបាទនេះខ្ញុំពាក់មើលទូទូមើលអីចឹងណាគេមានហើយកាសនេះបំបត្តិសម្លេងផងវាជួយកុំឲ្យសម្លេងកប៉ោថ្លង់ណាហើយវាមានប្រដាប់នេះដើម្បីសូកចូលក្នុងទូទូអេក្រង់ទូទូនៅក្នុងនៅកអីហ្នឹងមានហ្នឹងហើយនឹងខោអាវយើងផ្លាស់ខោអាវពេលធ្វើដំណើរពីកន្លែងមួយពួកអីយើងជិះយន្តហោះវែងមែនតើយូរ20ម៉ោងជាងហើយធ្វើដំណើរបើយើងអត់មានស្អីផ្លាស់ទេគឺមានន័យថាវាដូចមានអារម្មណ៍ថាស្អិតខ្លួនហើយខោអាវវាធំខ្លួនដែរជាងយើងមានខោអាវសម្រាប់ផ្លាស់នឹងនៅក្នុងនោះមានប៉ុណ្ណឹងបាទហើយខាងមុខនេះអ្វីដែលសំខាន់ពេលយើងធ្វើដំណើរជាវិញ្ញាណគឺមកដឹងហើយគឺយើងមាន passport បាទយើងតែមាន passport បាទខ្ញុំដាក់ passport ទៅតាមខ្លួនហើយសម្រាប់ខ្មែរវិញប្រាប់ big queue យើងខ្ញុំដាក់ big queue មួយតាមខ្លួនដើម្បីសរសេរហើយសម្រាប់លុយវិញខ្ញុំបង្ហាញលុយប្រហែលបន្តិចព្រោះឯងសំខាន់ដល់លុយដូចខ្ញុំនិយាយធ្វើ video ខាងមុនអញ្ចឹងខ្ញុំនឹងដាក់ video នឹងខាងក្រោមដែរដាក់ link ហ្នឹងប៉ុន្តែលុយសំខាន់ខ្ញុំដាក់លុយខ្លះតាមខ្លួនលុយសំខាន់យើងរកលុយណាដែលវាអត់ល្ហែកអត់ប្លាក់អត់ទក់ពីវួយដូចមកបងដឹងអញ្ចឹងនៅខ្មែរធម្មតាតែមានប្លាក់មានអីទក់បន្តិចបន្តួចបើគេយកគេកាត់ទឹកអញ្ចឹងសំខាន់យើងធ្វើម៉េចដូរกระดาษណាយកពីធនាគារយកពីអីមកមិនឲ្យกระดาษវាស្អាតហើយអត់មានរួញអត់មានទក់អត់មានប្លាក់អត់មានពណ៌អត់មានអីហើយនឹងល្ហែកអត់មានល្ហែកអញ្ចឹងសំខាន់មែនទេចឹងខ្ញុំដាក់លុយខ្លះតាមខ្លួនដើម្បីខ្ញុំទិញទឹកញ៉ាំទិញម្ហូបអីពេលឃ្លានតាមផ្លូវយើងពេលចុះពីកន្លែងមួយទៅកន្លែងមួយពេលបដូរជើងពីទ្វារមួយទៅទ្វារមួយយើងបដូរជើងយន្តហោះយើងមានអីញ៉ាំជាពិសេសកាហ្វេបាទកាហ្វេទីយ៉ាប់បាទជិះញ៉ាំកាហ្វេបាទដល់ពុនខ្ញុំគាត់បរិញ្ញខ្ញុំគាត់ធ្វើឲ្យខ្ញុំខូចឲ្យខ្ញុំញៀនបាទ whatever អីយ៉ាបាទប៉ុណ្ណឹងហើយនឹងច្រាស់ដល់ថ្មិញឆ្នាំដល់ថ្មិញហើយអីអូមានមួយជាសំខាន់ខ្ញុំពេចដាក់បាទហើយមិនដែរខ្ញុំយកតាមខ្លួនហើយខ្ញុំយកទុកហើយ
ថ្នាំលាបភ្នែកបតក់ភ្នែកពេលខ្លះយើងស្ងួតមែនតើអញ្ចឹងយើងដាក់ថ្នាំបតក់ភ្នែកទៅតាមខ្លួនដែរហើយមួយទៀតដូចថាថ្នាំឈឺក្បាលដូចថាប៉ារ៉ាអញ្ចឹងណាដាក់តាមខ្លួនដែរហើយនឹងលក្ខស៊ីមួយពលមានលក្ខស៊ីដាក់តាមខ្លួនដែរកុំឲ្យពិបាកពេលមានលក្ខស៊ីនៅពួកយន្តហោះពេលយើងជិះវាមានស្ងួតមែនតើក្នុងខ្យល់ក្នុងកប៉ាល់ហោះស្ងួតធ្វើយើងកណ្ដាស់ធ្វើយើងស្ងួតអញ្ចឹងទៅយើងអាចញ៉ាំហ្នឹងទៅបើជួយយើងកុំឲ្យវាស្ងួតហើយកណ្ដាស់ហើយមួយទៀតដែលយើងត្រូវការដែរអឺឯថ្នាំពុលថ្នាំពុលឡានឬក៏ពុលកប៉ាល់ហោះឬក៏ពុលកប៉ាល់ទឹកកប៉ាល់អីណាថ្នាំពុលបើយើងជិះធ្វើដំណើរអញ្ចឹងណាយើងត្រូវការហ្នឹងដែរខ្ញុំទូទៅខ្ញុំអត់ពុលទេបាទប៉ុណ្ណឹងអញ្ចឹងសំខាន់មែនទែនដែលយើងត្រៀមរបស់ឲ្យសម្រាប់ស្ត្រីមានរបស់ស្ត្រីផ្សេងផ្សេងអញ្ចឹងយើងគិតអំពីអ្វីដែលយើងត្រូវការប្រចាំខ្លួនហើយអ្វីដែលគេអនុញ្ញាតឲ្យយើងយកទៅតាមខ្លួនដែរពេលខ្លះរបស់ខ្លះគេអត់អនុញ្ញាតអញ្ចឹងណាយើងត្រូវប្រយ័ត្នដែរបាទហ្នឹងជាអ្វីដែលយើងត្រូវការចូលទៅតាមខ្លួនសម្រាប់យន្តហោះនេះគឺខ្ញុំត្រូវឡើងនៅពេលព្រឹកព្រលឹមបាទនេះខ្ញុំងើបពីព្រឹកព្រលឹមម៉ោងប្រហែលជា3ឬក៏4បាទដើម្បីរៀបចំខ្លួនហើយការរៀបចំខ្លួនរបស់ខ្ញុំគឺខ្ញុំស្លៀកពាក់សម្លៀកបំពាក់ណាមួយដែលស្រួលដែលមិនពិបាកក្នុងការដោះដូរក្នុងការរៀបចំពេលយើងត្រូវចូលនៅក្នុងកន្លែងឆែកបាទក្នុង scan អីចឹងណាអញ្ចឹងខ្ញុំពាក់ស្បែកជើងប៉ាតាដើម្បីងាយស្រួលក្នុងការដើរពីតំបន់មួយទៅតំបន់មួយពីព្រោះការធ្វើដំណើរគឺវែងឆ្ងាយហើយខ្ញុំពាក់ឲ្យយឺតធម្មតានិងខោ sport មួយដែលងាយស្រួលហើយធូររលុងហើយមិនតឹងបាទស្រួលខ្លួនក្នុងការជិះយន្តហោះការមួយដែលសំខាន់ផងដែរនៅក្នុងពេលដែលកំពុងជិះយន្តហោះពេលខ្លះគឺគេបើកម៉ាស៊ីនត្រជាក់ខ្លាំងមែនទែនជាពិសេសពេលដែលយើងឡើងទៅលើពពកហួសពពកនិងទៅលើមេឃដ៏ខ្ពស់ហ្នឹងគឺសីតុណ្ហភាពចាប់ដើមឡើងចុះត្រជាក់ហើយជាមួយនឹងយន្តហោះដែលគេបើកម៉ាស៊ីនត្រជាក់ផងគឺត្រជាក់អញ្ចឹងខ្ញុំតែងតែយកនៅខោអាវក្រៅប្រចាំខ្លួនមួយទៀតដើម្បីពាក់ពេលណាដែលត្រជាក់ខ្លាំងទីទៅគេឲ្យភួយដើម្បីត្រដប់ណាតែបើសិនជាខ្ញុំមានអាវយីទៅខ្ញុំមិនពិបាកក្នុងការត្រដប់ភួយពីព្រោះអីកន្លែងអង្គុយយើងគឺវាទូចចៀតហើយបើសិនជាមានរបស់ច្រើនរញ៉េរញ៉ៃពិបាកមែនទេទាំងហើយខ្ញុំពាក់អាវណាដែលក្រៅមួយទៀតទៅដើម្បីឲ្យកុំឲ្យយើងត្រជាក់ខ្លាំងពេកYou ready to take daddy to the airport? Yes. Yeah. No. No. អណិតប្រពន្ធមែនទែនដោយសារពេលហ្នឹងខ្ញុំសួរគាត់ថាសួរកូនខ្ញុំណាកន្លែងរួចរាល់ហើយជូនប៉ាទៅព្រលឹងយន្តហោះហើយប្រពន្ធខ្ញុំឆ្លើយថាអត់ទេអត់ចង់ជូនខ្ញុំទៅព្រលឹងយន្តហោះទេបាទនេះជាបញ្ហាមួយសម្រាប់ប្តីប្រពន្ធក្នុងការបែកគ្នាគឺពិបាកយ៉ាងឯងព្រោះយើងស្រឡាញ់គ្នាហើយនេះជាបញ្ហាដ៏ល្អមួយដែរបង្ហាញពីការនឹករលឹកនិងស្ព្រេស្រឡាញ់ចំពោះគ្នាទៅវិញទៅមកសាមសិបនាទីក្រោយមកពួកខ្ញុំក៏ទៅដល់ព្រលឹងហោះហើយដូចទៅនៅខ្មែរដែរពេលដែលយើងទៅដល់ព្រលឹងហោះគឺខ្ញុំត្រូវចតឡានហើយប្រពន្ធខ្ញុំក៏ទៅបង់លុយថ្លៃចតឡានហើយនៅចតឡាននៅទីនេះ1ម៉ោងប្រហែលជា4-5ដុល្លារទេអត់សូវថ្លៃទេហើយបងមកយើងក៏ចាប់ដើមយកអីវ៉ាន់
របស់របរប្រអប់ដែលយើងត្រូវយកតាមខ្លួនប៉ុញ្ញុំហ្នឹងទៅជាមួយខ្ញុំទៅប្រទេសកម្ពុជាវិញហ្នឹងគឺយកទៅដាក់នៅក្នុងលើអាទេសរុញនេះឯងបាទបន្ទាប់ពី check in រួចហើយពួកយើងក៏ចូលមកជួបគ្នាចូលដើម្បីគេឆែក passport និង scan សម្រាប់សុវត្ថិភាពហើយបន្ទាប់មកទៀតខ្ញុំក៏ចាប់ដើមលាប្រពន្ធកូនខ្ញុំហើយពិតជាពិបាកក្នុងការលាមែនទែនពាក្យថាលាគឺមិនងាយស្រួលទេពួកម៉ាបងដែលធ្លាប់គិតដឹងហើយថាពិបាកមែនទែនក៏តែតបពីខ្ញុំចូលមកខ្ញុំត្រូវមើលយើងជើងយន្តហោះរបស់ខ្ញុំតើត្រូវទៅទ្វារមួយណាដែលខ្ញុំត្រូវទៅហើយនេះជាការសំខាន់ដែរដែលយើងត្រូវពិនិត្យមើលនៅក្នុងសំបុត្រយន្តហោះគឺប្រាប់យើងថាទ្វារទៅមួយណាហើយពេលខ្លះគេអាចបានប្រាប់ទេពីព្រោះអីអត់ទាន់ដល់ម៉ោងអញ្ចឹងទៅយើងត្រូវតែមើលតាមអេក្រង់ទូរទស្សន៍ជាប្រចាំដើម្បីឲ្យដឹងថាតើជើងយន្តហោះរបស់យើងមួយណាដែលយើងត្រូវឡើងហើយបន្ទាប់ពីដឹងថាយន្តហោះមួយណាហើយជើងយន្តហោះទ្វារមួយណាដែលខ្ញុំត្រូវឡើងខ្ញុំក៏បានទៅដើរទិញ Starbucks ទៅទិញកាហ្វេបាទកាហ្វេគឺសំខាន់ក្នុងការបរិភោគដើម្បីកុំឲ្យងុយគេងខ្លាំងពេកហើយអស់កម្លាំងហើយបន្ទាប់ពីបានរៀបចំចូលតំបន់ជួឆែកមើល passport ផាឆែកមើល boarding pass ហើយនៅសបុតយន្តហោះនោះយើងក៏ចាប់ដើមឡើងចូលយន្តហោះហើយនឹងទៅអង្គុយនៅតាមកៅអីរបស់យើងរៀងខ្លួនតែអ្នកដែលមានកៅអីហ្នឹងអញ្ចឹងកាលណាយើងជិះយន្តហោះគឺយើងមានលេខកៅអីដែលយើងត្រូវអង្គុយហើយបន្ទាប់មកខ្ញុំក៏បានពាក់កាសត្រជាក់របស់ខ្ញុំហើយកាសនេះគឺដើម្បីបំបត្តិសម្លេងបំបត្តិសម្លេងយន្តហោះដែលឮខ្លាំងមែនទែនវាជួយធ្វើឲ្យសម្លេងយន្តហោះលេងសូវមានសម្លេងខ្លាំងអញ្ចឹងទៅអត់សូវឈឺត្រជាក់ហើយខ្ញុំលើកទឹកចិត្តដល់ពុកម៉ែបងប្អូនដែលមានឱកាសនិងមានថវិកាក្នុងការទិញកាសជាអធំក្តីអាទូចក្តីពុកម៉ែបងប្អូនអាចទិញបានដើម្បីពាក់ទៅកុំឲ្យវាខ្លងខ្លាំងឈឺត្រជាក់ហើយណាមួយយើងគេងអត់បានទៀតការយើងពាក់ទៅវាស្ងាត់ឈឹងស្ងាត់តែម្ដងមកអត់សូវលឺខ្លាំងទេហើយបន្ទាប់មកគឺយើងត្រូវពាក់ខ្សែក្រវ៉ាត់បាទខ្សែក្រវ៉ាត់គឺសំខាន់ដែរពេលយើងអង្គុយភ្លាមគឺគេទាមទារឲ្យយើងពាក់ខ្សែក្រវ៉ាត់យកតែម្ដងបាទនេះជាសកម្មភាពខ្លះខ្លះនៅក្នុងយន្តហោះនោះសម្រាប់ជើងយន្តហោះនេះគឺយើងជិះតែរយៈពេល3ម៉ោងជាងទេយើងទៅដល់ប្រលានយន្តហោះមួយទៀតចំណងការធ្វើដំណើរនេះគឺខ្ញុំជិះ4ដំណាក់កាលទម្រាំទៅដល់ប្រទេសកម្ពុជានៅក្នុងការជើងយន្តហោះគឺគេមានផ្លាកសញ្ញាយើងមើលគេមានដាក់ផ្លាក wireless បើន័យថាមានអ៊ីនធឺណិតនៅក្នុងយន្តហោះនោះហើយហាមមិនជក់បារីបាទហើយនឹងដាក់ខ្សែក្រវ៉ាត់នេះជាផ្លាកសញ្ញាដែលបង្ហាញនឹងប្រាប់យើងថាបើសិនជាមានភ្លើងមួយណាឡូតមានន័យថាយើងអាចនឹងធ្វើការនឹងឬក៏មិនធ្វើការនឹងដូចជាហាមជក់បារីបាទនៅក្នុងយន្តហោះនីមួយៗគឺគេមិនឲ្យជក់បារីទេនៅក្នុងសម័យនេះបាទសម័យមុនយើងអាចជក់បានប៉ុន្តែឥឡូវនេះគឺមិនឲ្យជក់ទេបាទហើយនឹងប្រាក់សញ្ញាដាក់
ពាក់ខ្សែក្រវ៉ាត់បាទខ្សែវ៉ាត់នេះពេលដែលវាលោតឡើងគឺយើងត្រូវពាក់ខ្សែក្រវ៉ាត់ហើយបើសិនជាយើងត្រូវទប់ទឹកឬក៏យ៉ាងណាគឺយើងមិនបាច់ពាក់ទេប៉ុន្តែបើសិនជាមានហើយយើងត្រូវពាក់តែម្ដងហើយបន្តមកទៀតខ្ញុំក៏ទៅដល់ទីក្រុងមួយទៀតដែលខ្ញុំត្រូវបដូរជើងយន្តហោះទៅជិះចូលក្នុងយន្តហោះធំមួយទៀតបាទនេះជាយន្តហោះដ៏ធំមួយដើម្បីជិះឆ្លងកាត់វែងឆ្ងាយបាទឆ្លងកាត់សមុទ្រហើយជិះឆ្ងាយមែនទែនអញ្ចឹងយើងត្រូវបដូរយន្តហោះទៅយន្តហោះធំហើយយន្តហោះនេះដាក់បានមនុស្សច្រើនមែនទែនរាប់រយនាក់ខ្ញុំអត់ដឹងប្រមាណប៉ុន្តែរាប់រយនាក់សម្រាប់ជើងយន្តហោះតង់មួយនេះគឺខ្ញុំត្រូវហោះពីទីក្រុង Detroit រដ្ឋ Michigan នៃសហរដ្ឋអាមេរិកហើយយើងហោះហើរឆ្ពោះទៅកាន់ទីក្រុង Seoul នៃប្រទេសកូរ៉េបាទហើយនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញអំពីផែនទីដែលគេបង្ហាញឲ្យយើងឃើញនៅក្នុងអេក្រង់ទូរទស្សន៍នៅកៅអីរបស់យើងហ្នឹងគឺយើងឃើញថាយើងជិះពីតំបន់មួយទៅកាន់តំបន់មួយទៀតហើយយើងដឹងថាមានម៉ោងប្រមាណនៅសល់ហើយយើងសល់ប្រមាណម៉ោងទៀតហើយក្នុងការធ្វើដំណើរនេះគឺខ្ញុំជិះក្នុងរយៈពេល15ម៉ោងជាងបាទគឺឆ្ងាយមែនទែនបាទ15ម៉ោងជាងសម្រាប់ជើងយន្តហោះហោះហើរមួយនេះដោយសារជាយន្តហោះហោះហើរជាលក្ខណៈអន្តរជាតិដែលមានរយៈពេលយូរ10ម៉ោង15ម៉ោងជាងដូច្នេះគេមានបម្រើជាអាហារសម្រាប់យើងសម្រាប់អាហារនៅពេលហ្នឹងគឺគេបម្រើជាលក្ខណៈអាហារថ្ងៃត្រង់បាទអញ្ចឹងគេមានអាហារពេលព្រឹកអាហារថ្ងៃត្រង់និងអាហារពេលល្ងាចហើយក៏គេមានអាហារសម្រន់ផ្សេងៗដែរនៅក្នុងពេលធ្វើដំណើរហ្នឹងបន្ទាប់មកយើងក៏ទៅដល់ប្រទេសកូរ៉េទីក្រុងសេអូលហើយនៅពេលនោះគឺមានអ្នកធ្វើការនៅទីនោះដើម្បីជួយបង្ហាញផ្លូវថាតើអ្នកណាត្រូវទៅកន្លែងណាបន្តទៀតបន្ទាប់ពីយើងចូលទៅដល់ក្នុងពលានហើយឆ្លងកាត់នៅតំបន់សុវត្ថិភាពរួចយើងទៅរកដើររកទ្វារដែលយើងត្រូវហោះហើរនៅក្នុងតំបន់ផ្សេងទៀតហើយខ្ញុំក៏សម្រាប់ឲ្យនាំរែកខ្លួនបន្តិចទៀតរងចាំនៅពេលដែលយើងឡើងបន្តទៀតបន្ទាប់ពីរងចាំអរយៈពេលជាង5ម៉ោងក្រោយមកទៀតខ្ញុំក៏ត្រូវឡើងពីប្រទេសកូរ៉េទៅកាន់ប្រទេសសិង្ហបុរីក៏ពិតទៅជើងយន្តហោះខ្ញុំត្រូវឡើងពីកូរ៉េទៅប្រទេសកម្ពុជាតែម្ដងប៉ុន្តែដោយមានការរអាក់រអួលពីប្រទេសអាមេរិកមកខ្ញុំត្រូវតែឡើងពីកូរ៉េទៅសិង្ហបុរីបានឡើងពីសិង្ហបុរីទៅប្រទេសកម្ពុជាបាទអញ្ចឹងការធ្វើដំណើររបស់ខ្ញុំគឺមានរយៈពេលយូរហើយវែងដោយសារតែមានការរអាក់រអួលផ្នែកបច្ចេកទេសពីប្រទេសអាមេរិកមកបន្ទាប់មកទៀតខ្ញុំក៏ទៅដល់ប្រទេសសិង្ហបុរីហើយពេលទៅដល់គឺខ្ញុំដើររកកាហ្វេញ៉ាំហើយទៅទៅកាន់ប្រពន្ធខ្ញុំប្រាប់ប្រពន្ធខ្ញុំថាខ្ញុំមកដល់សិង្ហបុរីហើយបន្ទាប់មកខ្ញុំត្រូវឡើងពីសិង្ហបុរីទៅប្រទេសកម្ពុជា
ហើយនឹងប្រាប់ពួកម៉ែបងប្អូនខ្ញុំដែលនៅប្រទេសកម្ពុជាដឹងថាខ្ញុំមកដល់សិង្ហបុរីហើយឥឡូវនេះគឺធ្វើដំណើរកាន់ទៅកាន់ប្រទេសកម្ពុជាហើយនេះជាទន្លេមេគង្គមើលពីលើយន្តហោះមកគឺទីក្រុងភ្នំពេញបាទអញ្ចឹងក្នុងការធ្វើដំណើរពីសិង្ហបុរីមកកាន់ប្រទេសកម្ពុជាគឺមានរយៈពេល1ម៉ោងជាងទេបាទអត់ឆ្ងាយទេហើយបន្ទាប់ពីជិះ1ម៉ោងជាងនោះខ្ញុំក៏បានចុះនៅព្រលានមានហោះពោធិ៍ចិត្តតែម្ដងហើយពេលដែលចុះទៅគឺថាអស់សប្បាយខ្លាំងណាស់ពីព្រោះអីបានមកដល់ប្រទេសកម្ពុជាវិញដោយសេចក្តីសុខសាន្តហើយជួបបងប្អូននិងមិត្តភ័ក្តិញាតិមិត្តជាដើមបាទមកបងអរគុណចាស់សម្រាប់ការទស្សនាវីដេអូថ្ងៃនេះហើយឥឡូវនេះខ្ញុំមកដល់ភ្នំពេញវិញហើយប៉ុន្តែគាត់នៅជិះឡានទៅស្អែកទៅសៀមរាបវិញដែរវីដេអូនេះគឺចောက်ចောက်ទាំងនេះហើយអរគុណបងប្អូនជិះចាស់ដែលបានទស្សនារហូតមកដល់ឥឡូវនេះហើយសង្ឃឹមថាវាទៅវិញប៉ុន្តែជាបបផ្សាយមួយដែលខ្ញុំចង់ចែកចាយទៅបងប្អូនហើយអរគុណចាស់ជម្រាបលាជម្រាបលាក្នុងវីដេអូពេលក្រោយនេះ